ស្ដីអ្នកនរគ្នាបងប្អូនអ្នកគ្នាឃើញថាការប្រើយុទ្ធសាស្ត្រ moving average ខ្សែរបស់យើងគឺមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនតើបងប្អូនអ្នកគ្នាសំខាន់គឺយើងយល់ពីខ្សែតើខ្សែនេះយើងប្រើបែបម៉េចជាមួយនឹងទម្រង់ទៀន set up អញ្ចឹងបងប្អូនអ្នកគ្នាបងប្អូនមើលឡើយនេះវាកាត់ឃើញទេឃើញខ្សែវាកាត់ទេអញ្ចឹងបច្ចុប្បន្នខ្ញុំប្រើ3ខ្សែខ្សែលេខ3លេខ12និងលេខ36បងប្អូនឃើញវាកាត់ឡើងនេះអត់កន្លែងនេះបើយើងមើលទៅថាវាជាគោលទំនោរនៅពេលដែលវាឡើងមកទីផ្សារនេះរត់ទៅតាមខ្សែលេខ3ពពពគឺវាតែងតែធម្មជាតិនៃក្រាបគឺវាតែងតែរត់មករកខ្សែវាបងប្អូនឃើញអត់បងប្អូនឃើញកន្លែងនេះណានៅពេលដែលវារត់មកកន្លែងនេះណាវារត់មកកន្លែងនេះខ្ញុំ entry នៅនៅនៅដើមទៀននេះដើមទៀននេះជាដើមទៀនមួយដែលបិទស្អាតអញ្ចឹងសម្រាប់មេរៀនដើមទៀនគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាដែរអញ្ចឹងនៅពេលដែលចេញដើមទៀនបែបនេះវាគោងទៅលើខ្សែបែបនេះហើយខ្សែកំពុងតែឡើងអញ្ចឹងខ្ញុំអាចចុចទិញបានបងប្អូនឃើញអត់ខ្លីៗរត់ខ្លីៗរត់តបមកទៅទៀតទៅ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 ចុះមកមកមើលទៅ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 ចុះមកគឺយើងមានដើមទៀនកន្លែងនេះខ្ញុំខ្ញុំចូល entry នឹងមួយទៀតអូខេបុកទី2ខ្លីៗអូខេតែពិតអាមួយនេះក៏បានដែរគេដើមទៀនយើងនេះអាច entry បានគ្រប់អាមួយនេះក៏បានអាមួយនេះក៏បានប៉ុន្តែប្រសិទ្ធភាពខ្លាំងនៅពេលដែលដើមទៀនមកបុកខ្សែ36នេះអាខ្សែធំរបស់យើងនេះអាហ្នឹងប្រសិទ្ធភាពខ្លាំងហើយ SL បានតូចអញ្ចឹងណាអូខេឡើងឡើងចុះមករកខ្សែគេរកខ្សែ36យើងដើមទៀនបើស្អាតបាយទី2ញ៉ាគឺថា the best ខ្លាំងមែនតើតម្រង់ទៀន set up បុកជាមួយនឹងខ្សែមួយ average បងប្អូនអាច trade បានហើយ scalping អាចរកលុយបាន។